បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចំពោះការចូលមកកាន់គឹមសួរ Official បាទខ្ញុំបាទសូមថ្លែងអំណរគុណជាខ្លាំងចំពោះបងប្អូនទាំងអស់គ្នាដែលបានចូលមក Subscribe នៅ Channel របស់ខ្ញុំបាទនៅក្នុងថ្ងៃនេះខ្ញុំមានដំណឹងមួយចង់ជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាគឺដោយសារតែ Channel របស់ខ្ញុំបាទគឺមានភាពយើងអាចនិយាយបានខ្លីថាជាសាមញ្ញថារញ៉េច្រើនបាទតែខ្ញុំអាប់ឡូតវីដេអូច្រើនមានដូចជាការ cooking មានដូចជា cover បទចម្រៀងនិងមានដូចជាការដើរលេងនិងមានជាមេរៀនអញ្ចឹងបាទអញ្ចឹងដោយសារខ្ញុំមើលឃើញពីចំណុចទាំងអស់នេះហើយបានធ្វើឲ្យខ្ញុំសម្រេចចិត្តបង្កើតនៅ channel ថ្មីមួយទៀតគឺគឹមសួរ EDU បាទនៅក្នុង channel គឹមសួរ EDU ខ្ញុំបាទនឹង focus ទៅលើ3មុខវិជ្ជាសំខាន់បាទ3ចំណុចសំខាន់គឺទី1ខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នាអំពីgraphic design ទី2បង្រៀនបងប្អូនទាំងអស់គ្នាអំពីរបៀបកាត់តវីដេអូនិងទី3បង្រៀនបងប្អូនទាំងអស់គ្នាអំពីចំណេះដឹងថ្មីទាក់ទងនឹងជំនាញកុំព្យូទ័រដែលខ្ញុំបាទបានចេះបានដឹងបានយល់បាទអូខេហ្នឹងហើយបងប្អូនទាំងអស់គ្នាដែលមានចំណង់ចំណូលចិត្តចង់រៀន design ចង់រៀន edit video សូមតាមដាននៅក្នុង channel មួយនេះបាទហើយគ្រប់មេរៀនទាំងអស់ដែលខ្ញុំរៀនទាក់ទងនឹងការ design edit video ហ្នឹងគឺងាយស្រួលរៀនហើយបងប្អូនទាំងអស់គ្នាក៏មិនចាំបាច់ប្រើប្រាស់នៅ laptop ដែលមានតម្លៃថ្លៃទៅរៀនដែរគឺ laptop សាមញ្ញធម្មតាក៏អាចរៀន design រៀនedit video ជាមួយខ្ញុំបាទបានផងដែរហើយចំពោះ channel Info Official នឹងខ្ញុំបាទនៅតែប្រើប្រាស់ធម្មតាបាទប៉ុន្តែខ្ញុំនឹងកែ channel មួយនេះទៅជា channel ដើម្បី cover ជាបទចម្រៀងវិញម្ដងហើយចំណែកឯ channel មួយនេះគឺសម្រាប់ចែករំលែកនៅចំណេះដឹងរបស់ខ្ញុំបាទអូខេបងប្អូនទាំងអស់គ្នាចំពោះវីដេអូមួយនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលទៅ Subscribe នៅ channel Game Show EDU នឹងដើម្បីទទួលបាននៅចំណេះដឹងថ្មីពីខ្ញុំបាទហើយបងប្អូនទាំងអស់គ្នាចំពោះវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណបងប្អូនទាំងអស់គ្នានិងសូមជម្រាបលា